ស្ត្រីមេញមិនដឹងក្នុងខ្លួនកើតអីប្តីគាត់ឆ្លង Covid-19 អាញាធិរតេតឹងយកទៅពិនិត្យសមណៈតែមិនសហការថែមទាំងជេរអាញាធិរសិតតែហាយៗបែបនេះនៅថ្ងៃទី30ខែមេសាឆ្នាំ2021នេះមានការផ្សះផ្អើលនៅចំណុចភូមិមន្តធិបសង្កាត់ប៉ៃប៉ែតក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យតែមានស្ត្រីមេញមិនព្រមចូលរួមសហការ ជួមនឹងកំឡាំងអញ្ញាធមនិងថែមទាំងប្រោសពាកសំដីជេប្រមាថធ្ងន់ធ្ងរសុតតាយហែងមើកលឺសមត្ថកិច្ចមកយងតាមប្រភពពីករណី Facebook ដែលមានឈ្មោះថាមេងសេរីវឌ្ឍនាបានរាយប្រទថាប្តីមានវិជ្ជមាន COVID-19 ពេលអញ្ញាធមតាក់ទើងយកទៅពិនិត្យសម្ណັກមិនសហការទេព្រមទាំងជេប្រមាថអញ្ញាធមហៅសុតតាយយ៉ៃពេញពេញមាត់ ដាហការនេះថាត់នៅក្នុងភូមិមត្តភាពសង្កាត់88ក្រុង88ខេត្តបន្ទាយមានជ័យនៅថ្ងៃសក400ខែពិសាឆ្នាំឆ្លូវសូមបងប្អូនប្រជាពលរដ្ឋរួមគ្នាទប់ស្កាត់ការរីករាលដាលជំងឺកូវីដ -19 ស្របតាមការអំពាវនាវរបស់រដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលទាំងអគ្នាព្រោះពេលនេះក្រុងក្រ وب 8ទប់ទល់ជាមួយនឹងជំងឺកូវីដលែងចង់ជាប់ទៅហើយ ដូច្នេះហើយត្រូវការបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសរួមគ្នាទប់ស្កាត់ជំងឺមួយនេះដោយក្រន់តើធ្វើតាមការណែនាំរបស់กระทรวงសុខាភិបាលនិងប្រមុករដ្ឋាភិបាលឲ្យបានខ្ជាប់ខ្ជួនទៅបានហើយចុងក្រោយត្រូវអនុវត្តវិធានការ៣កុំ៣ការពារបាទនេះព្រមិត្តតតែងតនឹងស្ត្រីមេអ្នកបាទមិនដឹងថាគាត់គិតអីប្តីគាត់កើតជំងឺ COVID-19 ហើយអាញាធិរសំណពល់ អត so ់គាត់ហ្នឹងទៅយកសម្ណាក់វិនិតកូវីដ19ក្រៃលូគាត់ហ្នឹងឆ្លងវិប្ផ័យអញ្ចឹងទៅបាទដល់ពេលទៅមានណាប្រិមិតគាត់បិទទ្វារផ្ទះហើយជិះពីក្នុងផ្ទះមកដាក់សមាជិកនាយីស្ពីអសរោះសត្វតាហើយហាយពេញពេញមាត់ទៀតបាទធ្វើឲ្យសមាជិកគឺថាគោះចិត្តទៅនឹងសម្ដីរបស់គាត់មិនគួរណាគាត់ប្រើពាក្យបែបនេះសោះ កពរថាដែលសមាជិកគាត់ធ្វើនឹងដើម្បីណានាគឺដើម្បីតែខ្លួនគាត់នឹងឯងក្រែងលោកគាត់នឹងកូននឹងឆ្លងពីប្តីអញ្ចឹងហើយបានសមាជិកខំពុះពៀរទៅនាំគាត់យកមកធ្វើស្នាប្រទុបវិធាគាត់ជេរថាឲ្យជ្រេះឆេះយ៉ាងណាក៏ដោយតែនៅតែស៊ូទ្រាំតស៊ូទៅយកសត្រីខាងលើនេះយកស្នាទៅតេះរកមេរោគ Covid 19តាល់តែបានបាទអញ្ចឹងទេគឺថាសូមបងប្អូន ជោរូមសហការទាំងអស់គ្នាជាមួយនឹងក្រសួងសុខាភិបាលក៏ដូចជាមន្ត្រីអាជ្ញាធរដែលពាក់ព័ន្ធទៅនឹងការទប់ស្កាត់នៃការរាលដាលនៃជំងឺ Covid-19 នេះបាទមិនគួរចេះរងរោគទេព្រោះថាពេលដែលកើតទៅមិនមែននាំຕົកតែខ្លួនឯងទេបាទវានាំຕົកទៅដល់គ្រួសារជាពិសេសនាំຕົកដល់កូនតូចតូចដែលគ្នាមិនដឹងអីនោះវាអាចបង្កឲ្យអ្នកជំងឺនឹងស្លាប់បានប្រសិនបើយើងមិនប្រើព្យាបាល ត្រឹមត្រូវឲ្យទាន់ពេលវេលាណ៎ទីអាណឹងឬមួយហើយមួយទៀតក៏ជាឬមួយខ្ល័យក្រៃគាត់កកើតជំងឺនឹងហើយគាត់ទៅប្រស្រាយតាកតឹងជាមួយនឹងអ្នកដតីវាអាចទោះអាចជំងឺកូវីដនឹងវាកាន់តែរិទ្ធរាដាខ្លាំងរិទ្ធរាដាខ្លាំងនាំឲ្យពិបាកក្នុងការតុបស្កាត់អ៊ីចឹងណាចឹងហើយបានក្រសួងពពព័ន្ធជាពិសេសអាញាធិបតេយ្យមូលដ្ឋាននឹងក៏បានខិតខំប្រឹងប្រែងណាស់ចំពោះរឿងនេះអ៊ីចឹងទេសូមជិតដល់បងប្អូនយើងទាំងអស់គ្នាចូលរួមសហការមួយ꽌តឲ្យបានខ្ជាប់ខ្ជួនបាទ បាទហើយចំពោះអត្តបត្រព័ត៌មាននេះខ្ញុំអាចសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា